ជាតម្រូវការចាំបាច់សម្រាប់កសិករក្នុងការបង្កបង្កើនផលប្រសិនបើមានទឹកគ្រប់គ្រាន់កសិករអាចនឹងធ្វើការដាំដុះវិលជុំពេញមួយឆ្នាំដោយមិនចាំបាច់ទុកដីឲ្យនៅទំនេរក្នុងមួយឆ្នាំប្រព័ន្ធធារាសាស្ត្រជាច្រើនត្រូវបានបង្កើតឡើងដើម្បីឆ្លើយតបទៅនឹងបញ្ហាកង្វះទឹកសម្រាប់ការងារកសិកម្មក្នុងនោះដែរកាវ៉ាក់ដំណាក់កាលទី2ក៏បានសាងសង់ប្រព័ន្ធធារាសាស្ត្រចំនួន10នៅក្នុងខេត្តចំនួន3ចាប់តាំងពីឆ្នាំ2016មកដល់ឆ្នាំ2019ប្រព័ន្ធធារាសាស្ត្រកាវ៉ាក់មានលទ្ធភាពបង្ហូរទឹកចូលទៅដល់ស្រែកសិករតែម្ដងដោយពួកគាត់មិនចាំបាច់ចំណាយពេលវេលាថវិកានិងកម្លាំងពលកម្មច្រើនដូចមុនក្នុងការនាំទឹកទៅដល់ស្រែដែលជាពិសេសសម្រួលដល់កសិករជាស្ត្រីមនុស្សចាស់ឬក៏គ្រួសារដែលខ្វះខាតកម្លាំងពលកម្មដើម្បីឲ្យប្រព័ន្ធធារាសាស្ត្រទាំងនោះអាចបម្រើផលប្រយោជន៍កសិករបានយូរអង្វែងលុះត្រាតែមានការមើលថែទាំនិងជួសជុលជាប្រចាំដែលការងារទាំងអស់នេះជាតួនាទីរបស់កសិករឬសហគមន៍មូលដ្ឋានហេតុដូច្នេះហើយនៅគ្រប់ប្រព័ន្ធធារាសាស្ត្រដែលកាវ៉ាក់បានសាងសង់សុទ្ធតែមានបង្កើតនៅសហគមន៍កសិករប្រើប្រាស់ទឹកដ៏រឹងមាំនិងដំណើរការយ៉ាងរលូនការបង្កើតសហគមន៍នេះស្របទៅនឹងគោលនយោបាយគ្រប់គ្រងនិងអភិវឌ្ឍប្រព័ន្ធធារាសាស្ត្រដោយមានការចូលរួមហៅកាត់ថា PIMD និងប្រកាសលេខ306របស់ក្រសួងធនធានទឹកនិងឧតុនិយមក៏ដូចជាអនុក្រឹត្យលេខ31ក្របកស្ដីពីការបង្កើតការរំលាយចោលការកំណត់តួនាទីនិងភារកិច្ចរបស់សហគមន៍កសិករប្រើប្រាស់ទឹកជាទូទៅសហគមន៍កសិករប្រើប្រាស់ទឹកនឹងត្រូវបង្កើតឡើងក្នុងអំឡុងពេលសាងសង់ប្រព័ន្ធធារាសាស្ត្រដើម្បីផ្ដល់នូវឱកាសចូលរួមចំណែកត្រួតពិនិត្យលើការសាងសង់ឲ្យស្របទៅតាមលក្ខខណ្ឌនិងការប្រើប្រាស់របស់កសិករក្នុងតំបន់មួយវិញទៀតការផ្ដល់ឱកាសនេះក៏ចូលរួមចំណែកដល់ការបង្កើននូវភាពជាម្ចាស់កម្មសិទ្ធិលើប្រព័ន្ធធារាសាស្ត្រដល់ពួកគាត់ផងដែរសម្រាប់គម្រោងកាវ៉ាក់យើងបានបង្កើតសហគមន៍ដោយសហការជាមួយមន្ទីរធនធានទឹកនិងឧតុនិយមខេត្តដោយស្របទៅតាមផែនការយុទ្ធសាស្ត្របញ្ជ្រាប Gender ក្នុងវិស័យធនធានទឹកយើងបានជំរុញការចូលរួមរបស់ពួកគាត់ទាំងក្នុងកិច្ចដំណើរការបង្កើតនិងស្វែងរកបេក្ខជនជាស្ត្រីដើម្បីបញ្ចូលទៅក្នុងជួរគណៈកម្មការសហគមន៍ដើម្បីស្ទង់សមត្ថភាពក្នុងការជ្រើសខ្ញុំមានវិជាសម្រួលរបស់ខ្ញុំហើយនឹងសម្ភារផ្ទាល់មាត់ទៀតអញ្ចឹងបេក្ខជនខ្ញុំចង់បានស្ត្រីចាស្ត្រីយើងការងារមួយតាំងពីជំហានដែលយើងផ្សព្វផ្សាយយើងបានផ្សព្វផ្សាយដល់អាជ្ញាធរសំណុំពរដល់គាត់ឲ្យមានស្ត្រីចូលរួមក្នុងការស្ម័គ្រចិត្តដែរចំណុចទី2គឺយើងព្យាយាមសម្ភាសគាត់ប្រសិនបើកម្រិតវប្បធម៌រៀងទាបបន្តិចឬក៏ប្រហាក់ប្រហែលនឹងបរិសុទ្ធគឺយើងផ្ដល់ឱកាសឲ្យស្ត្រីជាប់ឈ្មោះក្នុងការសម្ភាសហើយនឹងការទៅសេជាវិជាសំណួរហ្នឹងឱកាសនៅជំហានទី3ទៀតយើងនឹងប្រកាសនៅថ្ងៃរៀបចំបោះឆ្នោតហ្នឹងមួយសារទៀតគឺបើសិនជាមានស្ត្រីផ្សេងទៀតដែលគាត់ចង់ចូលរួមគឺយើងប្រកាសឲ្យគាត់ចូលរួមមួយសារទៀតហើយចំណុចទី4នៅពេលដែលបោះឆ្នោតលទ្ធផលដែលបានមកស្ត្រីនិងបុរសគឺសម្លេងស្មើគ្នាឬក៏ប្រហាក់ប្រហែលគ្នាគឺយើងផ្ដល់ឱកាសឲ្យស្ត្រីនឹងគាត់ជាប់សូមពេលព្រឹកម៉ោង8ដើម្បីបង្កើតសហគមន៍កសិករប្រើប្រាស់ទឹកដំណាក់កាលសំខាន់ចំនួន2ដែលត្រូវយកចិត្តទុកដាក់រួមមាន 1. ការបង្កើតរចនាសម្ព័ន្ធគ្រប់គ្រង 2. ការបង្កើតលក្ខន្តិកៈរចនាសម្ព័ន្ធគ្រប់គ្រងរបស់សហគមន៍កសិករប្រើប្រាស់ទឹកត្រូវបានកំណត់យ៉ាងច្បាស់លាស់ក្នុងក្របខ័ណ្ឌច្បាប់ដែលរួមមាន3ស្រទាប់គឺសមាជិកសហគមន៍សមាជិកគណៈកម្មាធិការសហគមន៍និងគណៈកម្មាធិការសហគមន៍ការបង្កើតរចនាសម្ព័ន្ធនេះមាន4ដំណាក់កាលដូចតទៅក្នុងការបង្កើតរចនាសម្ព័ន្ធគ្រប់គ្រងជាជំហានដំបូងយើងត្រូវចុះស្រង់ទិន្នន័យពីប្រព័ន្ធធារាសាស្ត្រដើម្បីកំណត់ភូមិទទួលផលនិងបែងចែកប្លុកស្រោចស្រពដើម្បីបែងចែកក្រុមកសិករប្រើប្រាស់ទឹកបន្ទាប់មកយើងមានការប្រជុំជាមួយអាជ្ញាធរមូលដ្ឋានពាក់ព័ន្ធដែលរួមមានថ្នាក់ស្រុកឃុំនិងភូមិដើម្បីជជែកពីផែនការសកម្មភាពនៃដំណើរការបង្កើតសហគមន៍និងដើម្បីស្វែងរកការគាំទ្រក៏ដូចជាកិច្ចសហប្រតិបត្តិការពីពួកគាត់ផែនការសកម្មភាពនេះក៏មានកំណត់នៅពេលវេលា
និងម៉ោងប្រជុំនៅតាមភូមិនីមួយៗដែលនឹងទទួលផលពីប្រព័ន្ធដើម្បីបង្កើននូវការចូលរួមរបស់កសិករឲ្យបានផុសផុលយើងត្រូវតែកំណត់ទីកន្លែងនិងពេលវេលាឲ្យបានសមស្របដោយទីកន្លែងប្រជុំត្រូវតែស្ថិតនៅជិតតំបន់ដែលគាត់រស់នៅដូច្នេះជាទូទៅការប្រជុំត្រូវធ្វើឡើងម្ដងមួយភូមិដើម្បីបង្កើនការចូលរួមរបស់ស្ត្រីក្នុងដំណើរការបង្កើតសហគមន៍នេះម៉ោងពេលនៃការប្រជុំទៅតាមភូមិនីមួយៗក៏ត្រូវតែគិតគូរទៅដល់ពេលវេលារបស់ស្ត្រីដោយធានាមិនឲ្យជន់ម៉ោងពេលដែលពួកគាត់រវល់ជាពិសេសពេលវេលាក្នុងការធ្វើកិច្ចការងារផ្ទះជាដើមរាល់កិច្ចប្រជុំនីមួយៗយើងតែងតែយកចិត្តទុកដាក់ទៅលើបញ្ហារបស់កសិករជាស្ត្រីនិងការលើកទឹកចិត្តឲ្យមានការបញ្ចេញយោបល់ពីពួកគាត់បន្ទាប់ពីមានការគាំទ្រពីអាជ្ញាធរមូលដ្ឋានរួចហើយជំហានបន្ទាប់យើងមានការប្រជុំផ្សព្វផ្សាយពី PMD និងអនុក្រឹត្យលេខ31ដល់អាជ្ញាធរមូលដ្ឋាននិងប្រជាជនតាមភូមិនីមួយៗដែលស្ថិតនៅក្នុងប្លុកស្រោចស្រពនៅក្នុងកិច្ចប្រជុំនេះក្រុមការងារក៏មានឱកាសស្ដាប់និងបកស្រាយនៅរាល់កង្វល់របស់ប្រជាជនទាក់ទងនឹងប្រព័ន្ធដែលយើងនឹងសាងសង់សម្រាប់ពួកគាត់ជំហានបន្ទាប់គឺការជ្រើសរើសបេក្ខជនចុះឈ្មោះបោះឆ្នោតនិងដំណើរការបោះឆ្នោតក្នុងការជ្រើសរើសនេះដំបូងគឺយើងទទួលបានបញ្ជីឈ្មោះបេក្ខជននិងបេក្ខនារីពីមេភូមិនីមួយៗដែលស្ថិតនៅក្នុងតំបន់ស្រោចស្រពរួចយើងក៏ចុះធ្វើការសម្ភាសន៍ផ្ទាល់ជាមួយបេក្ខជននិងបេក្ខនារីដើម្បីជ្រើសរើសអ្នកដែលមានលក្ខណៈសម្បត្តិសមស្របទៅនឹងការងារសហគមន៍ដំណើរការនៃការបោះឆ្នោតមាន3វគ្គទី1គឺការបោះឆ្នោតជ្រើសរើសតំណាងភូមិនីមួយៗដែលអង្គបោះឆ្នោតគឺជាប្រជាជនតាមភូមិនីមួយៗបន្ទាប់មកគឺជាការបោះឆ្នោតជ្រើសរើសសមាជិកគណៈកម្មាធិការសហគមន៍ដែលរួមមានអ្នកតំណាងប្លុកនិងឆ្មាំស្ថានីយ៍បូមទឹកបន្ទាប់មកយើងបោះឆ្នោតជ្រើសរើសគណៈកម្មាធិការសហគមន៍ដែលរួមមានអនុប្រធានទី1អនុប្រធានទី2និងបេឡាករគ្រប់ដំណើរការនៃការបោះឆ្នោតធ្វើឡើងដោយសេរីនិងយុត្តិធម៌តាមរយៈការប្រកាន់ភ្ជាប់នូវគោលការណ៍សំខាន់មួយចំនួនចាប់ផ្ដើមពីការណែនាំពីបេក្ខជនចូលឈ្មោះការរៀបរាប់លម្អិតអំពីលក្ខណៈសម្បត្តិរបស់បេក្ខជនដែលស័ក្តិសមសម្រាប់ការងារសហគមន៍និងការពន្យល់ពីសារៈសំខាន់នៃការចូលរួមរបស់ស្ត្រីក្នុងសហគមន៍និងចុងក្រោយគឺការបោះឆ្នោតក្រុមការងាររៀបចំការបោះឆ្នោតត្រូវរាប់សន្លឹកឆ្នោតភ្លាមរួចប្រកាសពីលទ្ធផលដែលជាប់ឆ្នោតទាំងពីរវគ្គនិងទទួលស្គាល់ដោយមន្ទីរធនធានទឹកនិងឧតុនិយមខេត្តការបង្កើតលក្ខខណ្ឌតិកៈក្រោយពេលដែលយើងបង្កើតបានរចនាសម្ព័ន្ធគ្រប់គ្រងរួចមកជំហានបន្ទាប់គឺជាការបង្កើតនូវលក្ខខណ្ឌតិកៈសហគមន៍សម្រាប់ការគ្រប់គ្រងនិងដំណើរការរបស់ប្រព័ន្ធធារាសាស្ត្រលក្ខខណ្ឌតិកៈសហគមន៍កសិករប្រើប្រាស់ទឹកគឺជាឯកសារផ្លូវការមួយដែលតម្រូវឲ្យមានជាចាំបាច់ដើម្បីឲ្យសហគមន៍មានលក្ខណៈត្រឹមត្រូវតាមផ្លូវច្បាប់លក្ខខណ្ឌតិកៈនេះរៀបរាប់ជាចម្បងពីនាមកររបស់សហគមន៍អាសយដ្ឋានរចនាសម្ព័ន្ធគ្រប់គ្រងតួនាទីនិងភារកិច្ចរបស់សមាជិកនិងអ្នកដឹកនាំសហគមន៍ទាំងមូលដំបូងក្រុមការងារត្រូវពង្រៀងលក្ខខណ្ឌតិកៈនិងឯកសារពាក់ព័ន្ធនានាដែលស្របទៅនឹងអនុក្រឹត្យលេខ31និង PMD បន្ទាប់មកត្រូវយកពង្រៀងលក្ខខណ្ឌតិកៈនេះទៅប្រជុំជាមួយនឹងអាជ្ញាធរដោយមានការចូលរួមពីតំណាងថ្នាក់ស្រុកនិងឃុំមេភូមិ Gender តាមភូមិនិងសមាជិកសហគមន៍ដែលទើបនឹងជាប់ឆ្នោតការប្រជុំធ្វើឡើងដោយមានការរៀបរាប់លម្អិតទៅលើប្រការនីមួយៗនៃលក្ខខណ្ឌតិកៈរបស់សហគមន៍និងពិភាក្សារកចំណុចរួមមួយជាពិសេសទៅលើអាណត្តិរបស់គណៈកម្មាធិការតម្លៃភាគទានក្នុងការប្រើប្រាស់និងថែទាំប្រព័ន្ធធារាសាស្ត្រក៏ដូចជាការផាកពិន័យជាដើមក្រោយពីមានការឯកភាពទៅលើលក្ខខណ្ឌតិកៈថ្នាក់អាជ្ញាធររួចមកក្រុមការងារត្រូវយកលក្ខខណ្ឌតិកៈនេះចុះប្រជុំតាមភូមិការប្រជុំតាមភូមិនីមួយៗធ្វើឡើងក្នុងគោលបំណង2ដោយទី1ដើម្បីផ្សព្វផ្សាយដល់កសិករតាមភូមិនិងទី2ដើម្បីពិគ្រោះយោបល់ទៅលើចំណុចមួយចំនួន
ដោយជាការប្រជុំពង្រៀងលក្ខន្តិកៈថ្នាក់អាជ្ញាធរដែរក្រោយពេលដែលប្រជាជនតាមភូមិឯកភាពតាមសេចក្តីព្រាងរួចមកយើងនឹងមានការប្រជុំមួយទៀតដើម្បីអនុម័តសេចក្តីព្រាងលក្ខន្តិកៈសហគមន៍ជាមួយអាជ្ញាធរក្រៅអំពីការអនុម័តក៏មានការពិភាក្សាគ្នាទៅលើផែនការដាំដុះការប្រគល់តួនាទីដល់សមាជិកនិងគណៈកម្មាធិការសហគមន៍និងជជែកអំពីសកម្មភាពបន្តទៅទៀតលក្ខន្តិកៈដែលបានអនុម័តរួចរាល់នឹងត្រូវបានយកទៅផ្សព្វផ្សាយតាមភូមិម្ដងទៀតជាមួយនឹងផែនការដាំដុះការងារបន្តគឺជាការបើកកុងធនាគារសហគមន៍ដើម្បីជួយសម្រួលដល់ការគ្រប់គ្រងថវិកាសហគមន៍ដំណាក់កាលចុងក្រោយនៃការបង្កើតលក្ខន្តិកៈគឺជាការចុះឈ្មោះសហគមន៍ជាផ្លូវការដោយមានហត្ថលេខានិងត្រាពីអាជ្ញាធរថ្នាក់ខេត្តស្រុកភូមិនិងមន្ទីរធនធានទឹកនិងឧតុនិយម